ែរដំដោយថាដំមានសារតកតងជាមួយរដ្ឋាភិបាលនៅបាជាចំហទុនខ្លួនចំពោះបញ្ហាអស់នោះអញ្ចឹងចាប់ដឹងថាហេតុអ្វីបានជាសំណងនឹងដូចថាគាត់ចូលមកស្រុកខ្មែរគាត់អត់ដឹងថាមកដល់ប្រទេសណាមួយគឺសុំមានការអត់ព្រោះឯងក៏សុំមានច្បាប់ពេលបានគាត់សាកសំដោយមិនមានសុំអីសុំបីតែបន្តិចរួយនៅស្រុកខ្មែរមិនមែនសុទ្ធតែរួយមកពីប្រទេសថៃឬក៏ពីប្រទេសវៀតណាមទាំងអស់ទេបាទគឺហើមកពីគ្រប់ទិសទីរួយដែលនៅកំពង់សោមក៏ដូចគ្នាដែរគឺហើចេញទៅពីគ្រប់ខេត្តទាំងអស់ក្នុងការគ្រប់គ្រងជាស្មារតីជាសិលធម៌ខ្ញុំផ្ទាល់ខ្លួនឯងក្នុងនាមជាជំនាញខ្ញុំយល់ថាការគ្រប់គ្រងកម្រិតណាក៏ដោយក៏តែងតែមានការខ្វះខាតយើងព្យាយាមគ្រប់អស់លទ្ធភាពទាំងចំនួនមន្ត្រីរបស់យើងទាំងសមត្ថភាពសហការជាមួយអាជ្ញាធរដែនដីគ្រប់កម្រិតទាំងអស់ប៉ុន្តែនៅតែមានរួយបាទសូមអរគុណណូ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 